Ok, swa kum prey mid nè sắc xa nâu mê riêng bị sọng klếថ្ងៃនេះខ្ញុំនាំអារម្មណ៍ប្រិយមិត្តទាំងអស់មករៀនតាក់ទងជាមួយនឹងអូខេតាក់ទងជាមួយនឹងធនិកសត្វអូខេខ្ញុំបែកមកក្រោយវិញនេះគឺធនិកសត្វដែលអង់គ្លេសថា mammals ហើយកុំភ្លេចចូល subscribe YouTube channel ខ្ញុំបាទផងគឺ Learn English for Less World ដើម្បីទទួលបានមេរៀនថ្មីៗឥឡូវកុំឲ្យខាត់ពេកយើងមកសិក្សាទាំងអស់គ្នាអូខេពាក្យទី1គឺ moose សត្វម្រឹកម្យ៉ាង mountain lion តោអូខេ mountain lion តោភ្នំ coyote ចចកម្យ៉ាងopossum កដុលម្យ៉ាង wolf ចច buffalo ក្របី bison ក្របី bat មិនในសាវរុតបងប្អូន bat នឹងប្រជាអូខេមួយទៀតអូខេមួយទៀត armadillo ពង្រួល beaver សត្វ castor porcupine ប្រមា bear ខ្លាឃ្មុំ skunk សត្វស្កុង raccoon deer ក្តាន់អូខេ deer ក្តាន់ fox កញ្ជ្រោងអូខេទៀតយ៉ា antler ស្នែងម្រឹក hoof ក្រចកអូខេ whisker ពុកមាត់ coat or fur រោមអូខេ paw ក្រញ៉ាំ horn ស្នែង tail កន្ទុយ quill រោមកម្មប្រមាអរគុណជម្រាបលាហើយកុំភ្លេចចូល subscribe YouTube channel របស់ខ្ញុំបាទផងគឺ Learn English for All សូមអរគុណសូមជម្រាបលា